របស់អ្នកជំនឿទេមេត្រីណេតខៃច័ន្ទសប្តាហ៍នេះនាយរដ្ឋមន្ត្រីប៉ូលឡាញ់ប៊ានរីគុនប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុងជុំវិញការចរចាជាមួយលោកពូទីនថាគ្មាននរណាចរចាជាមួយហ៊ីធ្លាក់ឬប៉ុលពតទេនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារផដាមីនរយទ័រនៅថ្ងៃទី5ខែមេសាឆ្នាំ2022ប៉ូលឡាញ់នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះប៊ានរីគុនប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុង ជុំវិញការជួចចាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដោយនិយាយថាគ្មាននាមអាមនៈជួចចាជាមួយនឹងហ៊ីធ្លាក់នោះទេជុំពេលដែលលោកខាងលិចថ្កោលទោសការសម្ລັບរងគៀជនស៊ីវីលនៅកំឡុងការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែននេះបើយោងតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអังกฤษទី5ខែ মে សាឆ្នាំ2022 អ្នកយុរដ្ឋមន្ត្រីប៉ូលូនលោកមេតទូមូរ៉ាវីគីបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានយ៉ាងដូចនេះថាលោកប្រធានាធិបតីម៉ាក្រុងតើលោកបានចចាជាមួយនឹងលោកពូទីនប៉ុន្មានដងហើយតើលោកបានបញ្ចប់សកម្មភាពណាមួយដែលបានកើតឡើងហើយឬនៅគេមិនគួរចចាជាមួយនឹងអ៊ុក្រេនទេផ្ទុយទៅវិញគួរតែប្រយុទ្ធជាមួយនឹងពួកគេគ្មាននៅណាមេជចាជាមួយនឹងហ៊ីធ្លែនោះឡើយ តើលោកចាំងចើចាជាមួយនឹងហ៊ីត្លែសស្ទាលីនពូពតមែនទេប៉ុន្តែឆ្លើយតបទៅនឹងការរិះគន់របស់ប៉ូឡូនការិយាល័យប្រធានាធិបតីបារាំងអេលីសេបានលើកឡើងថាវាគឺជារឿងសំខាន់ណាស់សម្រាប់លោកប្រធានាធិបតីពូទីននៅក្នុងការយល់ដឹងអំពីការទៀមទាត់របស់បੰดาប្រទេសលោកខាងលិចនិងការខូយខាតសម្រាប់រុស្ស៊ីនឹងក្នុងការមិនយកចិត្តទុកដាក់ចំពោះពួកគេដោយការពីពេលដំណុងមក លោកប្រធានាធិបតីម៉ាក្រុងបានប្រើប្រាស់ក្រមវិជាបាយដែលមានដើម្បីធ្វើឲ្យលោកប្រធានាធិបតីពូទីនបាញ់ឈប់สงครามដោយជាការដាក់តំណកម្មត្រង់ទ្រាយធំការទាមទារដែលធ្វើឡើងដោយផ្ទាល់ចំពោះលោកប្រធានាធិបតីពូទីននៅកំឡុងការសន្ទនាតាមរយៈទូរស័ព្ទប្រធានាធិបតីម៉ាក្រុងបានខិតខំប្រឹងប្រែងនៅក្នុងការស្របសម្រួលរវាងប្រធានាធិបតីពូទីននិងប្រធានាធិបតីអ៊ុយក្រែនលោកលោកដីមៀសេឡេនស្គី ដោយបានធ្វើដំណើរទៅកាន់ទីក្រុងមូស្គូនិងទីក្រុងគីវកាលពីដើមខែគຸមភៈកន្លងទៅនេះហើយបាននិយាយទៅកាន់លោកពូទីនជាចរើនដងចាប់តាំងពីដើមឆ្នាំ2022នៅក្នុងការសន្ទនាតាមរយៈទូរសាពដែលអេលីសេបានសង្កត់ធ្ងន់ថាមានការប្រឈមមុខដាក់គ្នាប៉ុន្តែបានផ្ដល់ឱកាសដល់បីរក្សាបណ្ដាញទំនាក់ទំនងបែបជំហរនិងការវັດស្ទង់ស្ថានភាពចិត្តរបស់ប្រធានាធិបតីពូទីន គូបញ្ជាក់ផងដែរថាអ៊ុយក្រែនការពេលថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅបានជ াল ប្រកែកកងកម្លាំងរុស្ស៊ីថាបានសម្លាប់រងគ្រីជនស៊ីវីលនៅក្នុងទីក្រុងប៊ូចានៃប្រទេសអ៊ុយក្រែនដែលនាំឲ្យអាមេរិក្នងបណ្ដាប្រទេសលោកខាងលិចបានប្រតិកម្មនិងខឹងសម្បារចំពោះរូបភាពនៃសាកសព pieces ពេញផ្លូវនៅក្នុងទីក្រុងប៉ុន្តែរុស្ស៊ីបានបដិសេធការចោទប្រកាន់របស់អ៊ុយក្រែន